សូមគោរពលោកតាបានសាធុបានហើយលោកតាអតោសូមអធិស្ឋានជម្រាបឈ្មោះដល់ទស្សនិកជនដែលកំពុងទស្សនាហើយបានស្គាល់ផងបាទបើក្នុងនាមបញ្ញត្តិត្មងគឺធម្មាចារ្យអំសំអាងហើយកន្លងមកលោកតាដែលមានបញ្ហាសុខភាពនោះបញ្ហាចោតពីផ្នែកណាខ្លះលោកតាបញ្ហាសុខភាពខ្ញុំមានអាការរោគដូចបានជម្រាបតទៅមួយគឺខ្ញុំវិលបាទចិត្តធីងធំវិលវិលប្រចាំកាយនឹងជាយូរឆ្នាំហើយបាទណាគឺប្រើប្រាស់ថ្នាំយើងពេទ្យនៅក្នុងភ្នំពេញនេះគឺមិនជុលបាទមិនបានធូរស្រាលមិនបានបាត់បាទក្នុង5នាទីគឺអត់ផងបាទហើយទី2បាទទី2គឺខ្ញុំមានអាការរោគឡើងឈាមឡើងសុភាតឈាមបាទឡើងឈាមក្នុងមួយយប់នឹង3ដងក៏មានដែរឡើងដល់កម្រិតប្រមាណដែរលោកតាมันបានដឹងកម្រិតប្រមាណទេប្រមាណនេះប៉ុន្តែគាត់ថាធ្វើទុកវាឡើងវាធ្វើទុកយើងដឹងថាវាឡើងហើយបាទបាទយើងហូបឆ្នាំអីស្អីកាត់បាទបាទហើយបន្ទាប់មកមានអីទៀតលោកបាទហើយបន្ទាប់មកខ្ញុំមានអាការៈទឹកនោមផ្អែមទឹកនោមផ្អែមបាទទឹកនោមផ្អែមកើតជំងឺទឹកនោមបាទបាទទី4គឺអាស៊ីតឡើងជាតិអាស៊ីតឡើងជាតិអាស៊ីតគឺហើមជើងហើមជើងហើមសន្លាក់ហើមនៅតាមសន្លាក់កជើងបាទដៃអីហ្នឹងបាទតាមរាមជើងគ្រប់ទាំងអស់បាទឈឺដល់បាតជើងទៀតណាស់ទេទុលណាបាទបាទអញ្ចឹងហើមជើងហើមជើងបាទអាហ្នឹងគេមើលទៅថាវាអាស៊ីតលើជាតិអាស៊ីតបាទក៏ប៉ុន្តែក្នុងការដែលខ្ញុំឲ្យពេទ្យពិនិត្យក្នុងពេទ្យដែលលោកសង្ឃនេះគេពិនិត្យឈាម2ដងអត់ពេលលោកសង្ឃពិនិត្យឈាម2ដងបាទអត់មានបញ្ហាអ្វីទេឃើញទេបាទដល់ខ្ញុំទៅពិនិត្យឈាមនៅពេទ្យម៉ាប់នៅផ្សារស្អីទេបាទផ្លេចទៅហើយខ្ញុំពិនិត្យគាត់ថាខ្ញុំមានទឹកនោមផ្អែមនេះអូនៅខាងដុកទ័រម៉ាប់នោះគាត់ថាណាបាទថាមានបញ្ហាទឹកនោមផ្អែមទឹកនោមផ្អែមដល់ខ្ញុំមិនពិនិត្យពេទ្យនឹងដដែលទៀតខ្ញុំមកពិនិត្យខាងអរុណរះបាទខាងពិនិត្យខាងអរុណរះអរុណរះថាណែក៏ប៉ុន្តែអញ្ចេះមុននឹងខ្ញុំពិនិត្យខាងអរុណរះខ្ញុំបានប្រើថ្នាំបាទបាទប្រើថ្នាំលោកគ្រូហ៎បាទដែលដាក់មកជួបមុខខ្ញុំបាទនេះណោះបាទប្រើឆ្នាំនឹងបាទដាក់ប្រើបាទខាងភេទម៉ាត់គេថាខ្ញុំទឹកដួងផ្អែមដល់ខ្ញុំមកប្រើឆ្នាំនឹងទៅអស់ចំនួនមកប្រអប់មកខ្លងនឹងទៅហើយខ្ញុំមកចូលពេទ្យអរុណរះបាទដល់ចូលពេទ្យអរុណរះនឹងពេទ្យអរុណរះឆ្លើយតបមកវិញគឺមានក្នុងសម្បត្តិនឹងស្រាប់ណាឯកសារពេទ្យបាទឯកសារបាទអរុណរះឯកសារពេទ្យដែលថាលោកតាមានបញ្ហាទឹកនោមផ្អែមនៅទីណានឹងនៅសារដូចម៉េចសារដូចម៉េចបាទពេទ្យនឹងសារអត់នៅលេខបាទបាទមកនឹងជាកតីទៅមកពេទ្យមកពេទ្យអរុណរះនេះថាមិនមានសរសេរទឹកនោមផ្អែមទេអត់មានទឹកនោមផ្អែមទេបាទក្រោយពេលលោកតាប្រើមួយខ្លងបាទអញ្ចឹងខ្ញុំសន្មតប្រកាសថាទឹកដួងផ្អែមដែលកើតឡើងមកនេះគឺមានជាតិស្ករជាតិអីច្រើនខ្ញុំបានតមជាតិស្ករជាតិអីមិនប្រើរហូតដល់ភេសជ្ជៈខ្ញុំអត់ប្រើទេប្រើតែទឹកសុទ្ធរហូតបាទអញ្ចឹងវាអន់មកថ្នាក់ដល់មកពេលខ្ញុំប្រើឆ្នាំនេះហ្នឹងខ្ញុំឃើញថាវាប្រកាសបាទបាទវាប្រកាស
ដល់ខ្ញុំទៅឲ្យពេទ្យនៃអរុណរះនេះគេពិនិត្យមើលគេថាអត់មានទាំងនួនផ្អែមទេអញ្ចឹងបានន័យថាឆ្នាំនេះគឺមានជោគជ័យបាទបាទប្រកាសកើតឡើងប្រកាសក្នុងការដេញខ្ញុំព្យាបាលខ្លួនខ្ញុំផងហើយលទ្ធផលជាក់ស្ដែងមកដល់ពេលនេះកងប្រើ Formex 3របស់ក្រុមហ៊ុនពណ៌ i3 World យើងបានប្រមាណប្រអប់ដែរខ្ញុំប្រើទាំងអស់បើមកទិញក្នុងថ្ងៃម្សិលមិញនេះផងវាត្រូវ9ប៉ុន្តែកងប្រើខ្លួនឯងបានប្រមាណប្រអប់បាទខ្ញុំស៊ីទៅតែបានប្រអប់បានមកប្រអប់ឡើយទេបានប្រអប់ឡើយទេ9ប្រអប់ទាំងអស់ហ្នឹងគឺអ្នកផ្ទះប្រើប្រាស់បាទគ្រួសារខ្ញុំបាទក៏ប៉ុន្តែការមានវាសោតនេះខ្ញុំប្រើមកប្រអប់ហ្នឹងឃើញវាស័ក្តិសិទ្ធិបាទបាទស័ក្តិសិទ្ធិអ្ហ្មិចដែលខ្ញុំបានប្រើទៅឃើញថាស័ក្តិសិទ្ធិមកពីខ្ញុំមានអានេះគេហៅថាពងបែកពងបែកតំបៅតំបៅបាទបាទតាំងពីកជើងកំភួនជើងផ្លូវខ្នងបាទដល់អញ្ចឹងនៅអាកជើងមួយហ្នឹងគឺវាមិនជាបាទវាស៊ីទៅក្នុងណាវាមានជាតិស្អុយឆ្អាបអីស្អីបាទហើយខ្ញុំភ័យខ្លាចទាំងលូត្រូវពេទ្យគេកាត់គេអីស្អីខ្ញុំលាងដុសស្អាតថ្នាំខ្មែរដែលបិទដែលអីស្អីហ្នឹងទាំងប្រមាណទៅខ្ញុំប្រើថ្នាំFormex 3នេះណាបាទខ្ញុំប្រើឆ្នាំនេះដល់ខ្ញុំប្រើឆ្នាំនេះហ្នឹងគឺអត់មានប្រើឆ្នាំអីទេគ្រាន់តែយកមកលាបវាពិសោធន៍នឹងខាងក្រៅខាងក្រៅហ្នឹងទៅហើយខ្ញុំមិនអស់ចិត្តខ្ញុំលាបឲ្យចំតែម្ដងលាបឲ្យចំបាទឲ្យចំមុខដំបៅហ្មងឃើញថាស័ក្តិសិទ្ធិវាទាញទាញវាទាញខ្ជិបមុខដំបៅហ្នឹងឲ្យចិត្តបាទឲ្យចិត្តបាទឲ្យចិត្តដល់វាទាញឲ្យចិត្តយូរយូរទៅខ្ញុំបេះអាកាមោខាងក្រៅហ្នឹងដែលមានដុំបំចំនួនប្រហែលជា7លីបាទបាទខ្ញុំបេះចោលទៅខ្ញុំលាបនៅឆ្នាំនឹងសារឡើងជាថ្មីឥឡូវសពថ្ងៃនេះដូចជំនាញឃើញថតឃើញស្អាតបែបបាទឥឡូវឃើញថាជាបាទជាប្រកបវាទាញកញ្ចប់ហ្នឹងឆ្នាំនឹងមានកម្លាំងទាញកញ្ចប់ហ្មងសាកសិទ្ធមែនបាទតែខ្ញុំទិញថែមទៀតនឹងឲ្យគ្រប់9ខ្លងបាទបាទឃើញប្រកបពីតំបៅហ្នឹងមានបញ្ហាបញ្ហាសុខភាពផ្សេងដែលលៀបផលិតផលរបស់យើងទៅបានប្រសិទ្ធភាពថាជាថាអីទីបងបាទអានឹងក្នុងការទឹកនោមផែមគឺបាត់មួយហ៎ទឹកនោមផែមបាត់មួយបាទឡើងឈាមឡើងអីឡើងឈាមបាត់2បាត់2បាទឥឡូវតំបៅនេះបាត់3បាត់3នឹងហើយកម្លាំងអីស្អីនឹងធម្មតាឡើងកម្លាំងធម្មតាមកវិញរាងកាយយើងថាដូចជាមានកម្លាំងប្រឹងមានអីស្រាលបាទឡើងកម្លាំងឡើងវិញបាទហើយចុះបញ្ហាស៊ីតនោះអាសិចនោះគឺវាបាត់វាបាត់ត្រង់កន្លែងអាសិចហ្នឹងដែលប្រើមានកន្លែងណាខ្លះដែលហើមពីមុនមកស្នាមពីមុនវាហើមខ្នងជើងបាទវាហើមខ្នងជើងនិងសន្លាក់ជើងទាំងប្រមាណហ្នឹងបាត់ជើងហ្នឹងគឺវាឈឺទាំងអស់បាទដើរទៅមិនកើតទេវាទុលព្រោះនឹងហើមខ្លាំងគឺនៅកន្លែងទីនេះវាប្រុងធ្លាយចេញបាទវាប្រុងធ្លាយដល់លៀបឆ្នាំនឹងទៅឃើញថាបាត់អូបាទបាត់មិនមែនគ្រាន់តែឈឺទេយើងសកត់ទៅក៏មិនឈឺដែរឥឡូវនេះសកត់ទៀតក៏អត់ឈឺដែរបាទអត់ឈឺដែរបាទបាទគឺជាទៅមកបាទច្រើនអញ្ចឹងបាននិយាយថាក្នុងការអាសិចនេះគឺបានជោគជ័យបានជោគជ័យមួយទៀតបាទបាទអាសិចនឹងមួយទៀតបាទអញ្ចឹងខ្ញុំសន្និដ្ឋានថាឆ្នាំនេះមិនធម្មតាទេគឺយើងប្រើឲ្យប្រកបទៅតាមកម្មវិធីនឹងទៅមិនខុសទេ
បាទកុំឲ្យតែយើងព្រើខុសកម្មវិធីអញ្ចឹងកម្មវិធីព្រើធ្វើអញ្ចេះតែយធ្វើអញ្ចឹងអានោះវាខុសហើយជួនទៅទស្សនិកជនឬក៏អស់លោកលោកអ្នកលោកយាយលោកតាពុកម៉ែបងប្អូនដែលកំពុងមានបញ្ហាស្ដៀងជាមួយនឹងលោកតាថាទឹកនោមផ្អែមទី2លើឡើងឈាមទី3លើជាតិអាស៊ីតហើយទី4ពងបែកតបៅនេះបាទតបៅអ្នកដែលកើតទឹកនោមផ្អែមកន្លងមកគឺឲ្យតែមានតបៅរបួសឲ្យតែមានតបៅលលាក់អីស្អីហ្នឹងគឺត្រូវហើយឆ្នាំហ្នឹងបាទបាននិយាយអំពីផលិតផលនេះដែលខ្ញុំបានពិនិត្យហើយពិនិត្យទៀតបើសិនណាជាខ្ញុំនិយាយមិនពិតទេខ្ញុំមិនអាចសុំសិលដល់បានទេมันอาจធ្វើធម្មជាបានទេបាទมันអាចបង្រៀនធម៌លោកហើយនឹងឧបាសកឧបាសិកាបានទេខ្ញុំនិយាយនេះខ្ញុំនិយាយពិតបើលោកអ្នកមានជំងឺអាពាតឈឺដូចខ្ញុំនឹងសូមជៀសឆ្នាំនឹងទៅមិនខុសទេបាទមិនខុសទេតែឲ្យអនុវត្តចំបាទអនុវត្តឲ្យត្រូវទៅតាមកម្មវិធីបាទនឹងសូមជម្រាបប៉ុណ្ណាបាទជឹងជម្រាបជូនទៅពុកម៉ែបងប្អូនអ៊ំពូមីងទស្សនិកជនទាំងអស់ដែលកំពុងតាមដានទស្សនានៅផងដែរថាលោកតាគាត់ជាធម្មមាចាគាត់បញ្ជាក់ជូនម្ដងទៀតចៅមកនេះមានទំនាក់ទំនងឲ្យលោកតាអីជួយនិយាយពីក្រុមហ៊ុនចៅអីចេះនិយាយល្អណាវាខុសពីការពិតមានដែរទេសូមជម្រាបក្នុងការដែលលោកគ្រូមកនេះមិនមែនមកបញ្ចុះបញ្ចូលឬមួយឲ្យលួយខ្ញុំអកៈម៉ាសេនដើម្បីឲ្យសុភីឲ្យមានក្នុងការឆ្នាំនេះយ៉ាងណាមានកម្លាំងក្នុងការដែលយើងជាបាល់ទៅយ៉ាងណាដើម្បីឲ្យលួយឲ្យកាក់គ្មានទេបាទខ្ញុំនិយាយនេះដោយការដែលអាពាតរបស់ខ្ញុំជំងឺតម្កាត់របស់ខ្ញុំវាជាក់ស្ដែងបាទដល់អញ្ចឹងខ្ញុំនិយាយទៅតាមត្រង់បាទខ្ញុំនិយាយទៅតាមត្រង់បាទអរគុណបាទហើយពេលនេះ Firmex 3បានជួយបញ្ហាសុខភាពរបស់លោកតាឥឡូវនេះអាចទៅពង្រហាត់បង្រៀនប្រសងប្រហាត់បង្រៀនតាជីដូនជីវិញបានហើយនៅប៉ុណ្ណឹងឥឡូវហ្នឹងរាល់ថ្ងៃហ្នឹងអាចទៅវិញបានខ្ញុំប្រហែលជាកន្លះខែអីទៅទៀតអូវាស្រួលទៀតអីស្រួលមែនតើហ្នឹងបាទអាចជួយទៅបរិញ្ញាបត្រខ្ញុំប្រើតែបានមួយខ្លងបាទបាទចាំបើបានមកខ្លងទៀតប្រហែលជាទៅបានមែនតើហើយនៅក្នុងគ្រួសាររបស់លោកតាតើមានអ្នកផ្សេងប្រើប្រាស់ទេអត់មានអ្នកណាស្ទាន់មានប្រើប្រាស់ទេប្រើប្រាស់តែលោកយាយហើយនឹងខ្ញុំបាទពីអ្នកគ្រួសារហើយនឹងលោកតាហើយលោកយាយបានធូរច្រើនទេលោកយាយមើលតាមគាត់និយាយគាត់ថាធូរច្រើនធូរច្រើនបាទធូរច្រើនតែមើលសភាពជាក់ស្ដែងទៅធូរច្រើនមែនណាបាទធូរច្រើនបាទអរគុណអញ្ចឹងបញ្ជាក់ជូនចុងក្រោយលោកតាមានអីផ្ដាំផ្ញើជាពិសេសដល់ទស្សនិកជនទេព្រោះនៅស្រុកខ្មែរយើងនឹងមានបញ្ហាសុខភាពច្រើនណាស់អ្នកខ្លះគាត់រត់ទៅថៃអ្នកខ្លះគាត់រត់ទៅសុរិនអ្នកខ្លះគាត់រត់ទៅវៀតណាមសិង្ហបុរីគាត់សពបែបយ៉ាងដើម្បីស្វែងរកការព្យាបាលហើយបើសិនជាអ្នកដែលកើតជំងឺដោយលោកតាតើគួរតែងាកមកមើលឆ្នាំដែលមាននៅក្នុងស្រុកយើងស្រាប់ដើម្បីកាត់បន្ថយការចំណាយឬមួយយ៉ាងម៉េចឥឡូវខ្ញុំសូមផ្ដាំផ្ញើអញ្ចេះផ្ញើបានយើងកំអាចជំនឿទៅខាងក្រៅតែទៅខាងក្រៅគឺបញ្ហាបច្ច័យយើងគឺអស់ច្រើនបាទគាត់ឲ្យឡើងពីបាទអស់ច្រើនបើយើងទុកលុយនឹងព្យាបាលនៅក្នុងឆ្នាំនៅក្នុងប្រទេសយើងក្នុងប្រទេសយើងដែរណាបាទមិនមានអីតែគេទេគេយើងដែរណាណាបាទមិនមែនចង់ឲ្យមនុស្សស្លាប់ទេឆ្នាំអស់នេះមិនមែនចង់ធ្វើមកឲ្យមនុស្សស្លាប់ទេចង់ឲ្យមនុស្សរស់បាទសង្គ្រោះមនុស្សអញ្ចឹងយើងខ្ញុំសូមជំរាបដល់តេជគុណទាំងអស់ដែលនៅ
ក្នុងប្រទេសយើងទាំងឡាយកុំអាលងាកទៅខាងក្រៅមើលឆ្នាំនៅក្នុងស្រុកប្រទេសយើងសិនគេធ្វើមកគឺធ្វើប្រកបណាណាបាទត្រែងតែយើងអនុវត្តមិនប្រកបបើថាប្រកបហើយពិតជាធូរស្រាលពិតជាជាដើម្បីឲ្យអនុវត្តប្រកបហ្នឹងយើងត្រូវធ្វើម៉េចកុំអនុវត្តប្រកបហ្នឹងក្នុងកម្មវិធីរបស់គេដែលមានរូបណាដែលមានរូបសំណាក់បាទដែលមានរូបសំណាក់ណាគេចង្អុលមុខព្រួយឲ្យលៀបតាណាឲ្យរិតតាណាអីស្អីហ្នឹងយើងធ្វើទៅតាមហ្នឹងក្នុងមួយថ្ងៃឲ្យមុជទឹក3ដងឬ4ដងយើងមុជទៅរួចទៅសម្អាតខ្លួនឲ្យស្អាតជូតឲ្យស្អាតទៅសុំយើងមកលៀបថ្នាំទៅតាមដែលមុខព្រួយដែលគេចង្អុលណាបាទនឹងវាវាត្រូវហ៎បាទតែបើយើងលៀបខុសអំពីនឹងឈឺតាណាចេះតែលៀបប្រេះប្រាស់ទៅអានោះវាខុសហើយបាទអានេះសូមជំរាបអញ្ចឹងណាលោកអ្នកឯខកំងមកកាន់ភេករបស់យើងខ្ញុំជិះវាទិញចំរបស់ខ្លាញ់ខ្លាយយើងខ្ញុំមានសេវាកម្មដឹកជញ្ជូនទូទាំង25ខេត្តក្រុងដែលឥតគិតថ្លៃគ្រីម Formic 3មិនបាច់លេបមិនបាច់ផឹកនិងមិនបាច់វះកាត់គឺបងប្អូនគ្រាន់តែលៀបតាមសរសៃជីបចរតែប៉ុណ្ណោះ